ចំនូនហោឡាងខ្លាំងហូកាត់លើសំណងទ្វាទឹកប្រេកចំនោមប្រឈមការច្រោះដាច់ផ្លូវអនេកអូតូមានលក់នឹងទទួកម្ពស់ឡានអគិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988234 ទឹកចំនួនបានហក់ឡើងខ្លាំងបានហូកកាត់ពីលើសំណង់ទ្វារទឹកចំណោមប្រជុំការចរោះដាច់ផ្លូវកំពុងធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភកាលពីថ្ងៃទី23ខែតុលាឆ្នាំ2024ស្ថិតនៅភូមិចំណោមឃុំចំណោមស្រុកមង្គលបុរីប្រជាពលរដ្ឋបានសម្ដែងការព្រួយបារម្ភខ្លាំងនៅពេលឃើញទឹកជំនន់ហក់ឡើងខ្លាំងរយៈពេល2ថ្ងៃនេះនៅសំណង់ប្រជុំចំណោម ដែលត្រូវបានទឹកហូរកាត់ពីលើសំណង ruas ទឹកឡើងខ្លាំងអាចប្រឈមការច្រោះដាច់ផ្លូវលើសំណងបើសិនជាគ្មានវិធានការដោះស្រាយទេអាចដាច់ផ្លូវมันអាចឲ្យពលរដ្ឋធ្វើដំណើរទៅមកបានពីភូមិចំណោមទៅកັນភូមិសាយសមរឃុំចំណោមស្រុកមង្គលបរិយាពលរដ្ឋបានបញ្ជាក់ថាមូលហេតុទឹកសំណងប្រេចហក់ឡើងខ្លាំង រយៈពេល2ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23ខែតុលាឆ្នាំ2024នេះបੰដាលអោយប្រឡាយប្រိတ်ទឹកប្រៀបប្រឡាយនិងហូរកាត់លឺសំណងប្រိတ်ចំណោមនិងប្រိတ်ស៊ូបន្សិនទឹកនៅបន្តហក់ឡើងខ្លាំងអាចប្រឈមប៉ះពាល់ផ្ទះសំបានប្រជាពលរដ្ឋនិងផ្លូវអាចជន់លិចព្រោះពេលនេះលំនៅឋានក្បែរសំណងប្រိတ်ចំណោមត្រូវបានលិចជាបណ្ដាបណ្ដាហើយ ព្រជាប្រដ្ឋបានបញ្ជាក់ថាទឹកចំនួនដែលហក់ឡើងខ្លាំងនៅប្រឡាយប្រេតចំណោមនិងប្រឡាយប្រេតសួរគឺទឹកធ្លាក់ពីខែតបៃលិននិងយុបមាញ់មានភ្លៀងធ្លាក់មួយមេធំເຕើបទឹកចំនួនបានឡើងខ្លាំងនៅប្រឡាយប្រេតនិងដងស្ទឹងសួរនិងស្ទឹងចំណោមហើយព្រជាកសិករត្រូវបានបិទទ្វារទឹកដែលធ្លាក់ចូលទៅស្រែ ខាងលេចភូមិនឹងទំនប់មិនអោយទឹកហូរចូលផ្នែកខាងក្រោមទៅបទឹកហូរតែមួយច្រកបានហក់ឡើងខ្លាំងហូរលឺសំឡងទ្វាទឹកអាចប្រឈមច្រោះដាច់ផ្លូវអនេអូតូមានលក់នឹងទទួលកម្ពស់ឡានអគិសនីគ្រប់ប្រភេទសូមទម្លាក់ដំណង012និង016 988 234